bà xôm group chụp số đọc bom bột này chỉ group rồi bán bà xôm phát cũng một căn video này một chi monetary economics bạn lần này cho mình thì bay bẹp quan cho mình năng financial market bạnហើយចូលដល់កថាខណ្ឌធំលេខ4គឺនិយាយអំពី role of financial intermediary បាទខ្ញុំបែរថាទូនីតិនៃអន្តរការីហិរញ្ញវត្ថុអូខេបងប្អូនអរគុណទីមត្រីតោះឥឡូវយើងទៅមើលថាតើអន្តរការីហិរញ្ញវត្ថុគាត់មានទូនីតិអ្វីថ្ងៃមុនយើងបានជជែកគ្នាវីដេអូមុនយើងជជែកគ្នាអំពីមុខងាររបស់ពួកគាត់បាទឥឡូវយើងនិយាយពីទូនីតិនៅក្នុងមុខងារហ្នឹងមានទូនីតិអីខ្លះអូខេបងប្អូន We have now considered a wide variety of financial instruments that arise through the process of direct finance, in which the lender sells security directly to the borrower. បាទគេថាយើងបានពិចារណារួចហើយអំពីភាពខុសប្លែកគ្នាទៅលើឧបករណ៍ហិរញ្ញវត្ថុបាទវាកាត់ឡើងតាមរយៈដំណើរការនៃការផ្ដល់ហិរញ្ញប្បទានផ្ទាល់ដែលអ្នកឲ្យលុយខ្ចីបានទិញsecurity ទិញមូលបត្រដោយផ្ទាល់ពីអ្នកលក់អូខេអានេះគឺយើងនិយាយនៅក្នុង financial market បាទណាកន្លងមកយើងបានជជែកគ្នាចឹងហើយអូខេ Why does some borrowing and lending take place instead through indirect finance that is with the help of the financial intermediary បាទចឹងគេថាហេតុអ្វីក៏មានការខ្ចីខ្លះឬក៏ការឲ្យខ្ចីខ្លះគឺត្រូវបានធ្វើឡើងជំនួសឲ្យការធ្វើឡើងដោយផ្ទាល់តាមរយៈការផ្ដល់ហិរញ្ញប្បទានមិនផ្ទាល់ទៅវិញដែលរឿងរ៉ាវនេះត្រូវការជំនួយពីអន្តរការីហិរញ្ញវត្ថុបាទអញ្ចឹងកន្លែងនេះគឺចង់និយាយថាជាធម្មតាយើងអាចលក់ទិញភាគហ៊ុនឬក៏ទិញមូលបត្រដោយផ្ទាល់នៅក្នុងទីផ្សារមូលបត្របាទក៏ប៉ុន្តែមានពេលខ្លះគឺយើងអត់អាចមានសមត្ថភាពចូលទៅក្នុងទីផ្សារមូលបត្របានយ៉ាងងាយស្រួលដោយសារសមត្ថភាពយើងផងចំណេះដឹងយើងព័ត៌មានដែលយើងទទួលបានផងអញ្ចឹងយើងអាចនឹងធ្វើតាមបែប indirect method បាទ indirect method គឺយើងត្រូវការអន្តរការីម្នាក់ឬក៏ពីរនាក់អីចឹងទៅបាទត្រូវការស្ថាប័នមួយឬក៏អង្គភាពមួយឬក៏បុគ្គលមួយដែលជួយយើងអំពីរឿងនេះ Financial intermediary play a number of special role and have solved a number of special problem in the process of direct finance បាទ so the indirect finance អញ្ចឹងគេថាអន្តរការីហិរញ្ញវត្ថុវាបានដើរតួនាទីពិសេសជាច្រើនបាទពិសេសច្រើនដើម្បីជួយក្នុងការដោះស្រាយនៅបញ្ហាពិសេសដែរបាទពិសេសជាច្រើនដែរនៅក្នុងដំណើរការនៃការផ្ដល់ហិរញ្ញប្បទានមិនផ្ទាល់បាទអញ្ចឹងគាត់ចូលរួមជួយក្នុងដំណើរការនេះដើម្បីឲ្យអ្នកដែលមានលុយធ្វើម៉េចបានទៅដល់អ្នកដែលត្រូវការលុយអូខេបងប្អូនទាំងនេះជាទីមេត្រីមាន3ចំណុចសំខាន់ដូចតទៅទី1 transaction cost and economic of scale បាទចំណាយទៅលើប្រតិបត្តិការហើយនឹងអត្ថប្រយោជន៍សេដ្ឋកិច្ចឬក៏ទំហំសេដ្ឋកិច្ចបាទតាមបងប្អូនទាំងគ្នាក្នុងនេះគឺជាការសម្របសម្រួលមួយរបស់អន្តរការីណាចាំមើលស្អីគេ transaction cost បាទ transaction cost the time and money spent in carrying out financial transaction បាទគឺជាពេលវេលានិងលុយដែលត្រូវចំណាយដើម្បីអនុវត្តទៅលើប្រតិបត្តិការហិរញ្ញវត្ថុអញ្ចឹងនៅពេលដែលយើងត្រូវការទិញលក់ហ្នឹងវាត្រូវពាក់ព័ន្ធជាមួយនឹងពេលវេលាហើយនឹងត្រូវការលុយកាក់ដើម្បីបង់សេវាអីផ្សេងៗបាទអញ្ចឹងនៅក្នុងពេលដែលយើងទៅធ្វើហ្នឹងវាស្មុគស្មាញវាមានរឿងស្មុគស្មាញច្រើនចំណាយពេលច្រើនដូច្នេះអន្តរការីជួយការងារនេះតើនិយាយគាត់ជួយធ្វើការងារហ្នឹងជំនួយយើងបាទOkay, financial intermediaries have reduced transaction cost by taking advantage of economic of scale បាទអញ្ចឹងអន្តរការីហិរញ្ញវត្ថុគាត់បានជួយកាត់បន្ថយនៅtransaction cost ហ្នឹងបើសិនជាយើងធ្វើខ្លួនឯងវាត្រូវចំណាយច្រើនប៉ុន្តែបើសិនជាឲ្យអន្តរការីហិរញ្ញវត្ថុធ្វើគាត់អាចនឹងកាត់បន្ថយដោយសារតែគាត់មានការងារឬក៏មានប្រតិបត្តិការច្រើនហើយទៅធ្វើរួមគ្នា
bà anh nâng bong ôn bài ai đang tham nó bây giờ vô càng nghĩ ra mà đông như từ thứ ai đang xì bà thao chiến ai dương vô mùi từ thứ bà chắc on ra cái thôi cái chui lại nâng bà cái chui cắt mình thôi thay đào nhé cái lại nâng bà không cả thứ provoca thêm gì okay không kia thì họ for example a bank can use the same loan contract again and again thereby reducing the cost of making each individual loan cái này cái lực cần tại cho bà cần tại người school bà ok cái tha ô thì họ tha thì kia ai pra tụm ruộng cái sân nhà cầm chạy lưới nướng ta đài bà đài bắt đầu hai bắt đầu tiết tại tụm ruộng nướng đài lắm ok đâm bay cắt bằng thôi nơi thay đơm nơi cả thưa tụm ruộng cái sân nhà cầm chạy nó bao bọc này nè bà bọc cái này chẳng thì kia khi mình tụm ruộng nó sạp chẳng được để dương từ phước như thử cái contrast cái sân nhà mùi thật sự chẳng khi mình tập trung sáng chắc ở sẽ take time này ở sẽ chừng này về lý hay có mình sẽ chừng này lùi chừng này cả này cái này tại bởi dương thua mùi muối với o lùi chừng này tìm mùi ok một phần tiếp bị risk sharing and diversification ca chạy đồng lệ từ hai thấy hay nắng phiêu mobile một phần chân trên tầm bông dương mơ bị thà risk bằng tích sấn đâm bày dương ai dul đừng càng nghĩ đi bằng tỏ và riêng cái punct tại bình dùng nơi không bị mà dương chẳng lọc về đời cả tức lịch mà dạy về ní và miền bị risk rồi có hai pay níคือlà bây bầm một phần đấy ok ta risk mà dương thà hai pay hay bị ní chỉ bị bằng cả thay nơi không camera dương là cam dương thế mình miền nơi không sân đại song cái chúng ta tìm bà chỉ biết mấy đại kê bằng ca lang là bởi ở shop ở tận đây chỉ mùi năng bị bỏ tê dịp sẽ bị ông lấy làm đóคือ risk bà không nói kia tha uncertainty about the return investor will receive on any particular asset bà chắc cái thaคือchia phiên mìnhประกอบអំពីផលត្រឡប់ដែលផ្ដល់ទៅឲ្យអ្នកវិនិយោគដែលពួកគាត់នឹងទទួលបានពីទ្រព្យណាមួយដែលជាលក្ខbà phim mìnhประกอบchẳng nơi bây giờ từ video háo dùng tinh háo vì ai thà ba nơi gọi mình bàn ba nơi mình bán nâng cao cả risk phim mìnhประกอบđể ai đang tổ banประกอบnâng nè vì ai miên chỉ là thà mình ban nâng cứ chỉ risk ta nên vốn bàn ok hay bảo maintain tới cái ban chạy mới tiệt risk phim bất mình chỉ uncertainty đằng sống này mà còn uncertainty vì miên risk gì bà risk ní vì ở bà con đôi khi bắt tay dương đằng bà bảo hơn ở bà con thế bà này riêng này mình bà con nó dương đằng thà riêng ấy chứ bà lo là pe mình tên tới tại tôiនឹង uncertainty bởi uncertainty cứ dương ở đằng mà còn anh để dương hạ tập thiên xã nè anh riêng ở đằng nghề vì cả lại một vụ tầm đằng tại bởi rí cứ dương đằng riêng nó dương đằng còn là tha dương ở bà con tha vì cả lại còn một nà dương ở đằng đấy hay nếu bây giờ dân đăng stand up này hai đẹp thấy dân aiគ្រប់គ្រង với bạn dân anh manage bạn hay là không vì sai hay là thôi đấy cứ dân thử tại bậc cái nó không khang risk management một bộ nấm ta cho nên dân mời mình tỏ nó không ní kia gì thà mấy bẻ quan cho mình đang opportunity để bỏ anh trả cái đấy cái tha by purchasing a large number of different assets issued by the wide range of borrower financial intermediaries use diversification to help with risk sharing. Okay, bà chẳng cái tha tam lý cả tình từ trộp chỉ trơn không phải kia chừng luôn trơn đại tranh đôi nè chẳng xây lùi borrower bà on track này thôiคือbàn trai pra diversification bà phím số bài là bài chuối không ca chạy đồng lấy hành phải đi trên cái này ní cái trong gì thà đời xa từ quật nứng squall phiêu hôn tràn squall bắn bom nồi tràn rồi có những gì thà security squall security tràn bà để cho thấy còn ai đằng thà không cho nó nứng mùi na để ai miên bành hà của thằng mùi na để ọt sơ miên bành hà của thằng còn đằngแบบนี้cái đấy anh ấy cứ chạy đồng lệ rồi nè tình nắng ban đằng chẳng bài dương phân cái dương từ tu ba rừng này cái đấy cái chui prap dương thà nè mới đi ai nhưng miền bành ha mới đi ọt miền bành ha thế về lo chơi ok mà vẫn không đi kia bệnh trận thà example by lending a large number of different business a bank might see a few of its loan goes bad
but most of the loan will be repaid making the overall return less risky បាទអញ្ចឹងគេថាតាមរយៈការផ្ដល់កម្ចីច្រើនទៅលើក្រុមហ៊ុនធំក្រុមហ៊ុនផ្សេងៗគ្នាធនាគារអាចនឹងឃើញថាបំណុលរបស់គាត់នឹងអាចនឹងគេមិនសងប៉ុន្តែបំណុលភាគច្រើនត្រូវបានគេសងបាទដូច្នេះហើយនិយាយរួមមកទៅគឺសរុបរួមទាំងអស់ហ្នឹងគឺវាអត់សូវមានហានិភ័យប្រហែលទេមានន័យថាវាកាត់បន្ថយណាបងប្អូនបាទវាកាត់បន្ថយអូខេអញ្ចឹងកន្លែងនេះមានន័យថានៅពេលដែលផ្ដល់កម្ចីផ្សេងៗគ្នាច្រើនបើសិនជាក្នុងចំណោមច្រើនហ្នឹងមានគេមិនសងខ្លះក៏ដោយប៉ុន្តែមានជាច្រើនផ្សេងទៀតសងតែនេះគេចង់និយាយអញ្ចឹងបងប្អូនបាទអញ្ចឹងនៅក្នុងពេលដែលយើងទៅទិញភាគហ៊ុនទៅទិញបានបំណុលទៅទិញអីផ្សេងៗហ្នឹងintermediary អន្តរការីគាត់នឹងណែនាំបាទណែនាំភាគហ៊ុនផ្សេងៗហើយមិនមែនណែនាំតែមួយទេណែនាំឲ្យយើងទិញច្រើនកុំឲ្យទិញតែមួយនៅមានបញ្ហាផ្សេងៗព្រោះយើងធម្មតាយើងផ្ដោតតែមួយឯងអញ្ចឹងអ្នកដែលគេមានបទពិសោធន៍គេអាចថាឥឡូវកុំទិញមួយទិញយ៉ាងហោចណាស់ពីរប្រភេទផ្សេងគ្នាលុយនឹងបំបីទៅជាពីរប្រភេទអញ្ចឹងបើសិនជាអាមួយនេះបរាជ័យអាពីរផ្សេងទៀតនៅទទួលបានជោគជ័យអូខេបងប្អូនបន្ត here again the bank is taking advantage of economy of scale since it would be difficult for smaller investor to make a large number of loan បាទអញ្ចឹងកន្លែងនេះគេថាម្ដងទៀតធនាគារទទួលទាញយកនៅគុណប្រយោជន៍អំពីទំហំនៃសេដ្ឋកិច្ចមានថាច្រើនការងារច្រើនដោយចាប់តាំងពីការពិបាកក្នុងការdifficult for a smaller investor to make a large បាទដែលចាប់ផ្ដើមពីអ្នកវិនិយោគតូចៗมันអាចខ្ចីបំណុលច្រើនបានបាទអញ្ចឹងកន្លែងហ្នឹងគេចង់និយាយថាធនាគារគាត់ទាញយកឱកាសនឹងបានដោយសារដំបូងគាត់ចង់បើសិនជាគាត់ចង់ផ្ដល់កម្ចីគាត់ផ្ដល់កម្ចីឲ្យទៅលើអ្នកដែលត្រូវការច្រើនទេប៉ុន្តែដល់ពេលអញ្ចឹងវាចំនួនអ្នកច្រើនហ្នឹងវាតិចចំនួនអ្នកវិនិយោគដែលហ៊ានខ្ចីច្រើនហ្នឹងវាតិចដូច្នេះបើសិនជាយើងឲ្យអញ្ចឹងវាមិនសូវបានផលប្រហែលហើយបើ risk អាចធំដែរអញ្ចឹងបើសិនជាធនាគារឲ្យកម្ចីទៅអ្នកតូចៗហ្នឹងឲ្យច្រើនគ្នាវិញបាទនៅពេលនោះគឺឱកាសទទួលបាននៃ return ហ្នឹងក៏បានច្រើនហើយក្នុងចំណោមទាំងអស់គ្នាហ្នឹងបើមានការខូចខ្លះប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏វានៅសល់ច្រើននឹងបង់មកយើង loan ដែលយើងដែលធនាគារផ្ដល់ឲ្យហ្នឹងបាទអញ្ចឹងអាហ្នឹងគេចង់និយាយថា diversification ណាបងប្អូនភាពចម្រុះភាពច្រើនបាទភាពច្រើនអញ្ចឹងក្នុងការធ្វើជំនួញឬក៏ការទិញមូលបត្រនេះក៏ដោយគឺយើងត្រូវតែទិញចម្រុះនៃទ្រព្យបាទចម្រុះនៃទ្រព្យអញ្ចឹងត្រឡប់មកវិញអន្តរការីរ៉ែនធូគេស្គាល់ហើយគេណែនាំរឿងទាំងអស់នេះអូខេបងប្អូនទាំងគ្នាមួយចុងក្រោយនៅក្នុងទូនីតិរបស់អន្តរការីរ៉ែនធូបាទគឺ adverse selection and moral hazard បាទ adverse selection យើងប្រែថាការជ្រើសរើសបញ្ច្រាស់ហើយនឹង moral hazard គឺក្រមសីលធម៌ដែលមានភាពគ្រោះថ្នាក់បាទចឹងយើងមើលថាតើទូនីតិនេះវាមានអត្ថន័យយ៉ាងម៉េចបងប្អូន Financial intermediary also use their expertise to screen out bad credit risk and monitor borrower បាទអញ្ចឹងគេថាអន្តរការីរ៉ែនធូក៏ត្រូវប្រើជំនាញរបស់ពួកគេដើម្បីចម្រាញ់បាទយកនៅហានិភ័យអន្តរជាតិអាក្រក់ហើយនឹងត្រួតពិនិត្យទៅលើអ្នកខ្ចីលុយបាទអញ្ចឹងពួកគាត់កន្លែង adverse selection ហ្នឹងគឺយើងត្រូវតែជ្រើសរើសអាផ្សេងណាដែលអត់មាន risk ព្រោះគាត់មើលឃើញថាអាណា risk ខ្លះអីខ្លះគាត់ screen បាទគាត់ screen out bad គឺថាគាត់ចម្រាញ់ចេញនៅអានេះអាក្រក់អញ្ចឹងគាត់ជួយ select អាណាតាល្អយើងទេបាទគាត់ជួយ select តាល្អយើងទេបាទហើយនឹងមួយទៀតគឺតាមដានទៅលើម្ចាស់ឬក៏ក្រុមហ៊ុនដែលចេញលក់បានបំណុលឬក៏បានពីហ៊ុនឬក៏និយាយថាអ្នកដែលត្រូវការខ្ចីលុយបាទអញ្ចឹងគាត់ក៏ពិនិត្យមើលពួកទាំងនោះទៀតផងអូខេគេថា they thereby have solved two problem related to imperfect information in financial market បាទ
ចឹងអន្តរការីហ្នឹងពួកគេជួយក្នុងដោះស្រាយនៅបញ្ហាពីរសំខាន់ដែលពាក់ព័ន្ធទៅដល់ការដែលយើងមិនបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយអំពីទីផ្សារហិរញ្ញវត្ថុអូខេអញ្ចឹងបើយើងម្នាក់ឯងយើងជាបុគ្គលយើងអាចនឹងខ្វះព័ត៌មានតែអន្តរការីគេនឹងជួយអំពីព័ត៌មានទាំងអស់នេះសម្រាប់យើងអូខេទី1 adverse selection បាទ refer to the problem that arise before a loan is made because borrower who are bad credit risk tend to be those who most actively seek out loan អញ្ចឹងគេថា adverse selection នេះគឺសំដៅទៅដល់បញ្ហាដែលមុនពេលដែលយើងទិញភាគហ៊ុនឬក៏ផ្ដល់លុយឲ្យគេខ្ចីពីព្រោះថាអ្នកខ្ចីដែលមានប្រវត្តិអាក្រក់ឬក៏ដែលមានហានិភ័យឥណទានអាក្រក់បើតែងតែពួកគេទាំងអស់នោះតែងតែសកម្មណាមានភាពសកម្មក្នុងការស្វែងរកខ្ចីលុយណាអញ្ចឹងពួកអាណាសកម្មខ្លាំងក្នុងការចេញលក់បានម្ដងចុះសកម្មខ្លាំងហ្នឹងអាចភាគច្រើនជាបទពិសោធន៍គឺពួកហ្នឹង bad credit risk បាទមានហានិភ័យឥណទានខ្ពស់ណាស់បាទហានិភ័យឥណទានអាក្រក់នោះខ្ពស់ណាស់ឃើញទេអញ្ចឹងជួនកាលយើងអត់ដឹងទេយើងចូលទីផ្សារយើងអត់ដឹងទេអញ្ចឹងទាល់តែអន្តរការីបានគេដឹងគេប្រាប់បាទគេប្រាប់អូខេ Financial intermediary can have solved the problem by gathering information about the potential borrower and screening out the bad credit risk បាទអញ្ចឹងអន្តរការីហិរញ្ញវត្ថុគេអាចជួយរឿងនេះតាមរយៈគេប្រមូលព័ត៌មានអំពីអ្នកត្រូវការខ្ចីលុយសំខាន់ទាំងអស់គេប្រមូលគេមានពេលវេលាគេពូការងារគេហ្នឹងហើយអញ្ចឹងគេប្រមូលទាំងអស់មកហើយគេ screen out the bad credit risk បាទដកចេញណាចម្រាញ់ចេញនៅអាណាដែលអាក្រក់ក៏វិញចោលអស់អញ្ចឹងគេទុកណែនាំយើងតែល្អទេឃើញណាអញ្ចឹងហើយកន្លែងហ្នឹងគឺ adverse selection ហ្នឹងណាគឺឲ្យយើងជ្រើសរើសបច្ច្រាស់មកវិញរកអាល្អវិញបាទអូខេទី2 moral hazard បាទក្រមសីលធម៌គ្រោះថ្នាក់បាទrefer to the problem that arise after a loan is made because borrower may use their fund in responsibility បាទចឹងក្នុងន័យនេះ moral hazard គឺសំដៅទៅលើបញ្ហាទាំងឡាយណាដែលកើតឡើងក្រោយពីកម្ចីត្រូវបានផ្ដល់ឲ្យគេហើយមានថាយើងទិញបានបំណុលរួចហើយយើងទិញរួចហើយអាមុនមិនទាន់ទិញកន្លែង adverse selection គឺមិនទាន់ទិញគេប្រាប់មុនដល់នេះទិញរួចហើយណាប៉ុន្តែអ្នកខ្ចីអ្នកលក់ឲ្យយើងហ្នឹងអ្នកខ្ចីអាចនឹងយកលុយរបស់យើងទៅប្រើដោយគ្មានទំនួលខុសត្រូវបាទប្រើដោយគ្មានទំនួលខុសត្រូវមានន័យថាអាចយកទៅប្រើឲ្យផ្សេងដែលមិនអាចផ្ដល់ជានៃផលចំណេញហើយនឹងអាចយកអាផលចំណេញហ្នឹងមកទូទាត់សងការប្រាក់របស់យើងឬក៏ប្រាក់ដើមរបស់យើងអញ្ចឹងក្នុងករណីនេះយើងជាបុគ្គលមួយយើងអាចអត់ដឹងទេតែបើសិនជាអន្តរការីហិរញ្ញវត្ថុគេដឹងបាទពួកគេនៅ involve ផ្ទាល់ជាមួយនឹងហ្នឹងអញ្ចឹងព័ត៌មានរាល់ពេលរាល់វេលាទាំងអស់ត្រូវបានប្រមូលត្រូវបានវិភាគត្រូវបានស្វែងយល់ដោយអន្តរការីហិរញ្ញវត្ថុអូខេបងប្អូនអញ្ចឹងថា financial intermediary can have solved the problem by monitoring borrower activity បាទឃើញទេអញ្ចឹងអន្តរការីហិរញ្ញវត្ថុអាចជួយដោះស្រាយរឿងនេះតាមរយៈការត្រួតពិនិត្យការតាមដានពិនិត្យទៅលើសកម្មភាពរបស់ borrower ឃើញទេអញ្ចឹងបើមានរឿងនឹងកើតឡើងគេរាយការណ៍មកយើងភ្លាមយើងជាម្ចាស់បានបំណុលយើងអាចប្តឹងយើងអាចទៅចរចាទៅជជែកជាមួយនឹងក្រុមហ៊ុនហើយជាពិសេសប្តឹងតែម្ដងបាទក្នុងករណីដែលយើងមានទំហំទឹកប្រាក់ខ្ពស់ណាបាទយើងអាចប្តឹងព្រោះយើងបារម្ភខ្លាច loan យើងអត់អាចត្រូវបានគេសងអូខេអរគុណបងប្អូនដល់គ្នាជាទីមេត្រីអញ្ចឹងខ្សែវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះដែលបានឆ្លុះបញ្ចាំងអំពីទូនីតិយ៉ាងសំខាន់3យ៉ាងដែលអន្តរការីហិរញ្ញវត្ថុបានជួយនៅក្នុងទីផ្សារហិរញ្ញវត្ថុបាទអញ្ចឹងសូមអរគុណច្រើនបាទសូមជម្រាបលាបាទ